អូនសក់នេះបងប្រហែលជាកាត់ low fade ឲ្យព្រោះកាត់ low fade វាសមវាស៊ីនឹងតម្រុំមុខកណែងមិនដែរ? បាទបងកាត់អាហ្នឹងឲ្យសមហ្មងបងលោ ឥឡូវបងដាក់ low low ឲ្យណាហើយជើងក្រោមនេះបងយកសប្រហើយណាអត់ຕົកជើងទៀតទេហើយអត់កោបងយកជើងសកន្លឹងជុំវិញមិនដែរ? ហ្នឹងហើយបងចូលសេរីមកសមហ៎បងសមហ្នឹងបង។ OK ឥឡូវ let's go។ OK បងប្អូនទាំងគ្នាបន្ទាប់ពីយើងបានសភាពបងប្រុសហើយក៏យើងបានយកម៉ូទ័រមកដើម្បីយើងកាត់ low fade ឲ្យអូនអញ្ចឹងណាហើយជើងក្រោមហ្នឹងគឺថាយើងយកសតែម្ដងគឺថាសក់ប្រភេទអូននេះសក់រួញរួញអញ្ចឹងគឺថាបើយើងយកសទៅវាស្អាតមែនអត់អ្នកទាំងអស់គ្នា?និយាយរួមទៅតំណប់ពុំជើងក្រោមខ្ញុំយកតំណប់លេខ1បងប្អូនទាំងគ្នាយើងយកតំណប់លេខ1ហើយយើងប្អូប្អូវាកន្លែងជើងក្រោមហ្នឹងរាក់រាក់មកបន្ទាប់មកចាំយើងលៃលោកតាមហ្នឹងទៀតអញ្ចឹងណាបងប្អូនទាំងគ្នាហើយទឹកដៃជីខ្ញុំគាត់ថាកាត់មិនសូវបាន smooth ល្អទេបងប្អូនទាំងគ្នាបើសិនជាមេណាឃើញវីដេអូកាត់សក់នេះបើឃើញខុសឆ្គងកន្លែងណាអីអាចជួយប្រាប់បន្ថែមបានបងប្អូនទាំងគ្នាព្រោះថាខ្ញុំមិនមែនជាជាងដៃឯកឬក៏ជាងមកពីពេញអី staff អីបាននេះជាងតាមស្រុកមករៀលហ្នឹងបងប្អូនទាំងគ្នាហើយវីដេអូនេះគឺខ្ញុំបញ្ចូលសលេងដាក់ទៅក្នុង YouTube ផង Facebook ផង Page ផងអញ្ចឹងណាគឺថាខ្ញុំអត់ហ៊ានដាក់សំឡេង music ឬក៏អីបងប្អូនទាំងគ្នាព្រោះថា YouTube លើវាប្រកែចាប់ copyright ហើយបងប្អូនទាំងគ្នាបើពេញចិត្តនឹងស្រឡាញ់វីដេអូកាត់សក់របស់ខ្ញុំកុំភ្លេចជួយចុច like follow comment អ្នកមួយផងបាទកុំភ្លេចលើកទឹកចិត្តអ្នកមួយផងដើម្បីមានកម្លាំងចិត្តផលិតវីដេអូបន្តទៀតចឹងណាបងប្អូនទាំងគ្នាព្រោះថាធ្វើជាជាងកាត់សក់ព្រោះយើងត្រូវតែឆ្លៀតចឹងហើយអាមកអូជាងកាត់សក់ បើសិនជាជាងកាត់សក់ផ្ទុះបងអីគឺថាផ្ទុះបងទិញឡានជីអីគឺថាអូយដឹងថាអែមប្រយគឺថាដឹងតែតលេង fan ហ្មង នាំ fan ផឹកពេញទៅហ្នឹងឯងមើលហើយស្រាប់ហាងកាត់សក់របស់ខ្ញុំគឺកាត់នៅខាងឃុំថ្លាតស្រុកលង្វេខេត្តឧត្តរមានជ័យបងប្អូនទាំងគ្នាស្គាល់អត់?បើសិនជាស្គាល់អីក៏ភ្លេចមកជួយ support ផងកាត់ម្នាក់យក5000នេះបងប្អូនទាំងគ្នាពេលយើងកាត់ហើយ low fade គឺថាជើងសសមមែនទេបាទគឺថាអូយអូនេះគឺថាសក់រួញហើយដល់ពេលយើងកាត់យកជើងសទៀតគឺថាសមហ្មងអីយើគឺធ្វើ V freestyle គេអញ្ចឹងណាអ្នកគ្នាលយកប់សេរីហ្មងកាត់ប៉ិននេះមកពិសេសគឺថាក្មួយខ្ញុំហ្នឹងហើយចំណាយចាអូនេះវិញមកកាត់សក់គឺថាបងសុំកាត់សក់ឲ្យបងឯងសុំថតផុសក្នុង page រោសង្សារខ្ញុំមួយផងអញ្ចឹងណាបងប្អូនទាំងគ្នាបន្ទាប់មកខ្ញុំក៏បានរោសង្សារឲ្យអញ្ចឹងណាដល់ពេលហើយក៏មានគេចូល comment អីដែរអូនេះគឺថាសក់វេសក់ដូច Pro V មែនទេអ្នកទាំងគ្នា? យ៉ាងយ៉ាង ទីមកតាមដែរចូលសង្សារមើលអីជួយអូលេឈ្មោះគេឈ្មោះគេហ៎? ហេដា OK ទៅជុំផែនដាទៀត។ OK វៃមេណាអត់តាន់ជួកញ្ចក់នេះគាត់ងើយពីដេកមកដល់បណ្ដោយភ្ញៀវដល់បណ្ដោយ Về phòng YouTube anh bây giờ lúa tối rồi thẳng ra lúc thằng lúc mấy mà sao giờ thấy.